សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះនៅក្នុងបន្ទប់បាទបន្ទប់មិនថាមានអីថ្មីទៀតទេមានអ្វីថ្មីទៀតឬអត់តែតែនតែនតែនបាទនេះថ្មីស្អាតទៀតហើយពូឡានអាពូលលើបងមាននេះដាក់ខាងនោះមកកំផ្លែបាទបងប្អូនមានផ្លែបាទស្លូបាទបាទបងប្អូនI don't know, bye bye, bye bye.